dương một mơ pi vị thi nghiក្នុងការធ្វើបង្អែមសសក់ស្រូវដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗវាមានក្លិនឡងឈ្ងុយមែនតើបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានតើសក់ស្រូវខ្ញុំចិត្តស្រក់វាចេញឲ្យស្អាតពុះវាជាពីរហើយឆ្កឹះយកគ្រាប់វាចេញឲ្យអស់ខ្ញុំប្រើទឹកឆ្អិននឹងមកលាងវាឲ្យស្អាតបន្ទាប់មកកាត់វាជាដុំតូចៗល្មមមានក្លិនក្អូបមែនតើសក់ស្រូវហ្នឹងដាក់ទឹកកកចូលហើយយកវាទៅខ្លះទេក្នុងទូទឹកកកឲ្យវាត្រជាក់ខ្លាំងខ្ញុំប្រើទឹកសមួយចានចង្កឹះស្ករត្នោត3ស្ពាយបាយបើសិនជាយើងចូលចិត្តផ្អែមខ្លាំងអាចដាក់លើសនឹងបានដាក់មកងាស់វាឲ្យពុះល្អហើយលាយស្ករអំបិលមកចង់ស្ពាយបន្តិចបន្ទាប់ពីវាពុះហើយខ្ញុំចាក់ខ្ទិះដូងកំប៉ុងចូលខ្ញុំប្រើខ្ទិះដូងកំប៉ុង275មីលីលីត្រដាក់មកងាស់វាឲ្យពុះសិនបន្ទាប់ពីវាពុះហើយវាចូលចិត្តគ្នាល្អហើយខ្ញុំបិទភ្លើងអានេះទៅសក់ខ្ញុំត្រជាក់ខ្លាំងហើយដួសវាដាក់ចានបញ្ចប់ស្រូចខ្ទិះដូងចូលទឹកខ្ទិះហ្នឹងយើងត្រូវទុកវាឲ្យត្រជាក់សិនចាំចាក់ចូលទៅក្នុងទឹកសក់កាលណាបើទឹកខ្ទិះយើងក្តៅចាក់ទៅក្នុងទឹកសក់ធ្វើឲ្យទឹកសក់យើងលែងត្រជាក់វាអត់សូវឆ្ងាញ់ទេបង្អែមទឹកសក់ស្រូវរបស់ខ្ញុំបានរួចរាល់ហើយតានេះតែឆ្ងាញ់អរគុណចំពោះការទស្សនា